នៅក្នុងមកប្រអប់នេះមានពីរមុខហ្នឹងហើយគឺនុករស្័យនិងរស្័យជុំហ្នឹងហើយនេះដាក់នៅក្នុងប្រអប់មួយហើយហ្នឹងហើយអាចស្រោបចេះទៅម្យ៉ាងដែរហ្នឹងហើយនៅក្នុងមកប្រអប់នេះមានពីរមុខហ្នឹងហើយគឺនុករស្័យនិងរស្័យជុំហ្នឹងហើយនេះដាក់នៅក្នុងប្រអប់មួយហើយហ្នឹងហើយអាចស្រោបចេះទៅម្យ៉ាងដែរហ្នឹងហើយនៅក្នុងមកប្រអប់នេះមានពីរមុខហ្នឹងហើយគឺនុករស្័យនិងរស្័យជុំហ្នឹងហើយនេះដាក់នៅក្នុងប្រអប់មួយហើយហ្នឹងហើយអាចស្រោបចេះទៅម្យ៉ាងដែរហ្នឹងហើយនៅក្នុងមកប្រអប់នេះមានពីរមុខហ្នឹងហើយគឺនុករស្័យនិងរស្័យជុំហ្នឹងហើយនេះដាក់នៅក្នុងប្រអប់មួយហើយហ្នឹងហើយអាចស្រោបចេះទៅម្យ៉ាងដែរហ្នឹងហើយ